ក្មេងប្រុសពីរនាក់ជាអនេកជនត្រូវបានឃាត់ខ្លួនកម្លាំងអធិការដ្ឋាននគរបាលស្រុកស្វាយជ្រុំឃាត់ខ្លួនជនសង្ស័យចំនួន2នាក់ប្រព្រឹត្តបទល្មើសលួចនៅឃុំក្រៅគោកាលពីវេលាម៉ោង1រំលងអាធ្រាត្រឈានចូលថ្ងៃទី29ខែមិនិនាឆ្នាំ2025កម្លាំងប៉ុស្តិ៍នគរបាលរដ្ឋបាលក្រៅគោបានទទួលព័ត៌មានពីប្រជាពលរដ្ឋរស់នៅក្នុងភូមិបឹងរៃខាងជើងឃុំក្រៅគោស្រុកស្វាយជ្រុំថាមានក្មេងចូលលួចអីវ៉ាន់ចាបហួយនៅក្នុងផ្ទះនិងឃាត់ខ្លួនបានចំនួនម្នាក់ក្រោយពីទទួលបានព័ត៌មានរួចមកលោកវីរៈសេនីយ៍ឯកសោមសុភ័ណ្ឌអធិការនគរបាលស្រុកស្វាយជ្រុំបានដឹកនាំកម្លាំងជំនាញស្រុកសហការជាមួយនឹងកម្លាំងប៉ុស្តិ៍នគរបាលរដ្ឋបាលក្រៅគោចុះមកដល់កន្លែងកើតហេតុធ្វើការស្រាវជ្រាវនិងឃាត់ខ្លួនសរុប2នាក់រួមមានទី1ឈ្មោះខោឆភេទប្រុសអាយុ12ឆ្នាំរស់នៅក្នុងភូមិបឹងរៃខាងជើងឃុំក្រៅគោស្រុកស្វាយជ្រុំទី2ឈ្មោះហហភេទប្រុសអាយុ13ឆ្នាំរស់នៅក្នុងភូមិបឹងរៃខាងជើងឃុំក្រៅគោស្រុកស្វាយជ្រុំនៅចំពោះមុខសមត្ថកិច្ចជនសង្ស័យទាំង2នាក់បានឆ្លើយសារភាពខ្លួននឹងបាក់ពុពិតជាបានធ្វើសកម្មភាពលួចសម្ភារៈចាបហួយពិតប្រាកដមែននិងធ្លាប់ធ្វើសកម្មភាពលួចឆក់ជាច្រើនលើកទៀតក្នុងមូលដ្ឋានស្រុកស្វាយជ្រុំបច្ចុប្បន្នជនសង្ស័យទាំង2នាក់ជាអនេកជនត្រូវបានឯកភាពពីឯកឧត្តមព្រះរាជអាជ្ញានៃអាយិកាអមសាលាដំបងខេត្តអនុញ្ញាតធ្វើកិច្ចសន្យាអប់រំនិងអញ្ជើញអាណាព្យាបាលធានាយកមកមូលដ្ឋានដើម្បីអប់រំបន្តករណីនេះបាទសូមបងប្អូនក្មួយកុំយកតម្រាប់តាមថាលួចបានគេគ្រាន់លួចទាន់វាក្រាលបាទសម្ភារៈជាផោះតាងនឹងមានមីកំប៉ុងនិងមីកញ្ចប់អញ្ចឹងបើបងប្អូនកូនក្មួយឃ្លានអាចទៅរកទិញបាទហូបទៅកុំទៅលួចបើមិនអញ្ចឹងទេសុំគេអញ្ចឹងទៅបើគេមានចិត្តអាណិតអាសូរគេក៏ឲ្យបើគេមិនឲ្យត្រឡប់ទៅផ្ទះវិញហូបបាយធម្មតាអញ្ចឹងទៅអរគុណសូមបញ្ចប់ប៉ុណ្ណេះ